បងប្អូនដែលបិទស្គុតឬក៏អ៊ុតស្គុតបានរយៈពេល3-4 ខែឬក៏1ឆ្នាំហើយវានៅស្អិតជ័រដែរបងប្អូននេះជាវិធីសាស្ត្រដើម្បីជូតជ័រដែលនៅស្អិតជាប់នឹងតុកកុំថាឡើយតុកនៅលើម៉ូតូស្គុតនៅលើម៉ូតូហើយទៅយើងបកហើយទៅវានៅប្រឡាក់ជ័រប្រឡាក់អីយើងអាចបកយើងអាចជូតវាបានជួយឲ្យដាច់ជ័រអ្នកខ្លះគាត់យកសាំងទៅជូតសម្រាប់ខ្ញុំយកប្រេងកាតទៅជូតបងប្អូនមើលប្រេងកាតវាមានប្រសិទ្ធភាពជាងសាំងឥឡូវខ្ញុំខាយលឿនទៅដើម្បីដឹងលទ្ធផលថាវាចុងក្រោយវាស្អាតប៉ុណ្ណានេះបន្ទាប់ពីបានជូតបាត់ហើយបងប្អូនអាចមើលបានដែលមានជ័រទៀតហើយដែលមានជ័រហើយបាត់អស់លីងបាទតែវានៅមានស្នាមច្រេះតិចតួចហើយយើងអាចយកសាប៊ូនឹងអាចដៃដុស